សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូតបលថ្ងៃនេះខ្ញុំនឹងមកបញ្ជាក់តទៅទៅនឹងថ្នាំ SP ឬខ្ញុំធ្លាប់បញ្ជាក់ហើយនៅក្នុងវីដេអូមុនរបស់ខ្ញុំការប្រៀបធៀបរបស់ SP នឹងការ រីឯតម្លៃរបស់វាវិញក៏ថ្លៃជាងថ្នាំ SP ដែររបៀបក្នុងការប្រើការអ៊ីហើយនឹង SP គឺដូចគ្នាទេយើងត្រូវការលាយជាមួយនឹងរឹងឬក៏កូនរឹងនឹងដូចគ្នាអញ្ចឹងប៉ុន្តែគាត់ថាការអ៊ីវាមានសភាពសាច់ថ្នាំរបស់វាបានភ្លឺជាង SP ហើយតម្លៃរបស់វាក៏ថ្លៃជាង មួយណាល្អជាងគឺការអ៊ីសាច់ថ្នាំរបស់វាបានល្អជាងប៉ុន្តែគ្រាន់តែថាតម្លៃវាថ្លៃជាងជាទូទៅគេចូលចិត្តប្រើSP ហ្នឹងហើយអញ្ចឹងនៅតាមបណ្ដាខេត្តយើងប្រើត្រឹមតែSP ហ្នឹងបានហើយបើចង់ឲ្យភ្លឺជាងហ្នឹងអីអស់គ្នាអាចប្រើជាមួយនឹងថ្នាំជី5000ជី4000ឯងទៅតាមជំនាញហ្នឹងទៅ ហើយជី4000ជី5000នេះក៏វាភ្លឺដែរប៉ុន្តែគាត់ថាប្រភេទឆ្នាំដែលយើងយកមកពីថៃអញ្ចឹងយើងបាច់ចាំមានរូបមន្តលាយច្រើនទេគាត់ថាលាយសាំងបានយកបដោយធានាតែស្មូតរយភាគរយហ្មងប៉ុន្តែក្នុងករណីដែលឆ្នាំSP ហ្នឹងកាយបើសិនជាអ្នកតោះគ្នាដាក់កូនរឹងឬអារឹងតិចពេកវាអត់ស្មូតទេវានៅតែជាប់ជាប់ដៃនឹងឯង ក្នុងករណីដែលនៅឯនៅអត់រឹងអីចឹងអ្នកទាំងអស់គ្នាកែវាឡើងវិញគ្រាន់តែអ្នកទាំងអស់គ្នាជះថ្នាំតំណរបស់យើងមកទឹកមកជះពេអ៊ូក៏បានអិនសេក៏បានប៉ុន្តែយល់អស់គួរតែជះពេអ៊ូទៅឬក៏ជះថ្នាំSP ហ្នឹងមកទឹកទៀតទៅមកទឹកហ្នឹងទៀតមកក៏បានតែសារនេះគឺអ្នកទាំងអស់គ្នាដាក់រឹងឲ្យច្រើនជាងមុនមកដាក់រឹងឲ្យច្រើនមកដើម្បីឲ្យសាច់ថ្នាំបានស្រួលល្អ បាទពេលសាច់ថ្នាំនឹងបានយើងជះវាមកទឹកហើយអ្នកនរគ្នាខាត់វាមកតែខាត់ប្រភេទថ្នាំដែលយើងកែវាអញ្ចឹងអ្នកនរគ្នាគួរតែខាត់កដាស់ដែលយើងធ្លាប់ប្រើហើយវាល្អខ្ញុំរីកមិនឲ្យអ្នកនរគ្នាគួរតែប្រើកដាស់ខាត់ 320 ដែលប្រភេទកដាស់ដែលយើងធ្លាប់ខាត់ហើយបើអ្នកនរគ្នាប្រើកដាស់ថ្មីៗខាត់ទៅវាឆ្កូតទៅវាឆ្កូតទៅយើងបាញ់ទៅវាពិបាកក្នុងការបាញ់ទៅទៀត ໃສ່យើងបាញ់ទៅពីលើជន់ពីលើនឹងវាស្នាមស្កូតហ្នឹងបាញ់ដាត់បាត់ទេយើងមើលទៅចំណាំខ្លាទៅវាចេញឆ្កូតខ្វាច់ខ្វាច់ដូចឆ្មាកាច់ដូចឆ្មាខ្វាច់ទៅលើក្រែឬក៏លើឈើអីមួយអ្នកនរគ្នាធ្លាប់ឃើញឆ្មាដែលយើងដែលយើងយកចោលវាស្កូតពីលើវាខ្វាច់អញ្ចឹងឯងអាហ្នឹងដែលយើងប្រើកដាស់ថ្មី នេះក្នុងករណីថ្នាំSP ឬក៏ការអ៊ីដែលអ្នកនរគ្នាបាញ់ទៅវានៅស្អិតស្អិតអញ្ចឹងអត់វាអត់វាស្ងួតណាអញ្ចឹងយើងប្រើវិធីបែបហ្នឹងមកបើមានSP ឬក៏ការអ៊ីដែលអ្នកនរគ្នាជះថ្នាំហ្នឹងថ្នាំដែលយើងបាញ់សម្រាប់ហ្នឹងជះវាមកទឹកទៀតមកប៉ុន្តែអ្នកនរគ្នាលាយដាក់រឹងច្រើនមកនេះខ្ញុំសូមឆ្លើយតបទៅបង ប្រហែលអ្នកដល់គាត់ប្រហែលសួរខ្ញុំតើការអ៊ីហ្នឹង SP មួយណាមានប្រសិទ្ធភាពជាងហើយណាល្អជាងគឺថាការអ៊ីវាល្អជាងហើយតែគាត់ថាការអ៊ីហ្នឹងវាថ្លៃជាងអញ្ចឹងទូទៅនៅតាម
ចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចាប់ចុច Subscribe នៅ Channel នេះផងអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រនៅ Channel ខ្ញុំហើយមានមតិយ៉ាងណាទម្លាក់នៅ Comment ខាងក្រោមអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត